គូស្នេហ៍វ័យក្មេងលោកបងដេវីតនិងកញ្ញាទេពបុព្រឹកបានត្រៀមលុយ $10,000និងស្បៀងអាហារច្រើនមុខឆ្ពោះទៅជួយអ្នករងគ្រោះនៅខេត្តបាត់ដំបងប្រិយមិត្តជាច្រើនប្រកាសជាដឹងហើយនៅពេលនេះប្រទេសកម្ពុជាយើងកំពុងតែជួបគ្រោះទឹកជំនន់ដោយសារទឹកភ្លៀងហើយក្នុងនោះខេត្តបាត់ដំបងគឺជាខេត្តមួយក្នុងប្រទេសកម្ពុជាដែលរងគ្រោះធ្ងន់ធ្ងរដោយទឹកជំនន់ធ្វើឲ្យប្រជាពលរដ្ឋជាច្រើនគ្រួសារត្រូវជម្លៀសចេញពីគេហដ្ឋានទៅកន្លែងដែលមានសុវត្ថិភាពនោះតារាចម្រៀងទេពបុព្រឹកនិងគូស្នេហ៍លោកបងងួនច័ន្ទដេវីតបានត្រៀមថវិកាផ្ទាល់ខ្លួនប្រមាណ $10,000ចុះទៅជួយដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារគ្រោះធម្មជាតិមួយនេះក្រៅពីថវិកា $10,000សហរដ្ឋអាមេរិកតារាចម្រៀងវ័យក្មេងទាំងពីររូបនេះក៏កំពុងត្រៀមស្បៀងអាហារជាច្រើនមុខមានដូចជាអង្ករ100បាវត្រីខ100យួរភេសជ្ជៈបើកម្លាំងចំនួន120កែនិងទឹកប្រាក់20ប្រសជនផ្សេងៗទៀតដែលមិនទាន់បានកំណត់ជាតួលេខនៅឡើយហើយក្នុងនោះកញ្ញាទេពបុព្រឹកបានបង្ហោះនៅលើផេកផ្លូវការរបស់នាងថាតង់ទី1ស្ទីង120កែចេញដំណើរទៅបាត់ដំបងនៅអង្គរ100បាវត្រីខ100យួរទឹកប្រាក់មិនទាន់កំណត់បានទេមើលតាមជាក់ស្ដែងគ្រាន់តែពួកខ្ញុំទាំងពីរនាក់មានជាការត្រៀមទឹកប្រាក់ប្រហែល $10,000ប៉ុណ្ណោះសម្រាប់ទឹកចិត្តដល់ប្រពៃរបស់តារាចម្រៀងវ័យក្មេងមួយគូនេះធ្វើឲ្យមហាជនរំភើបចិត្តកោតសរសើរជំនួសជនរងគ្រោះយ៉ាងខ្លាំងទន្ទឹមនឹងមានការចូលរួមជួយសង្គ្រោះពីក្រុមកងកម្លាំងនិងក្រុមជួយសង្គ្រោះនានាសូមបងប្អូនប្រជាពលរដ្ឋដែលនៅតំបន់កំពង់តែទទួលរងនៅគ្រោះទឹកចំនួននេះសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់មិនថាការធ្វើដំណើរតាមវិធីណានោះទេហើយសង្ឃឹមថាគ្រោះធម្មជាតិមួយនេះនឹងឆាប់រួចផុតពីប្រទេសកម្ពុជាដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរូកណ្ដឹង